សាច់ជ្រូកអាំងសាច់ជ្រូកណាធ្វើញ៉ាំកលីញ៉ាំឆ្ងាញ់ណាណាអើចាំមើលយាយធ្វើណាកូនឆ្ងាញ់ណាអាំងវាឆ្អិនណាណាដាក់អំបិលបន្តិចតិចទៅណាដាក់ច្រើនញ៉ាំកលីនេះគេដាក់ទឹកត្រីណាកូនញ៉ាំទឹកត្រីអំបិលបន្តិចតិចណាប្លាក់សាច់កុំឲ្យវាចឹងវាថាឲ្យវាសាពេកសាច់ណាណាខ្លោចហើយមកខ្មៅញូឆេះភ្លើង